រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragold ជម្រើសកាន់តែប្រសើរ Eragold ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកចា៎លោកអ្នកជាទីគោរពនិងជាទីមេត្រីនេះគឺជាវគ្គចុងក្រោយចា៎នៃកម្មវិធីរបស់យើងដែលផ្ដល់ឱកាសសម្រាប់ក្រុមបសគាត់ធ្វើការប្រកួតប្រជែងដើម្បីយករង្វាន់ធំហើយនឹងទឹកប្រាក់ទ្វេគុណជា2ចា៎សូមអញ្ជើញចា៎បងអូនចា៎ចា៎យើងចង់ដឹងថាតើក្រុមបសនៅមានឱកាសនៅក្នុងការប្រកួតយកទឹកប្រាក់1គុណនឹង2ដែរទេដូច្នេះសូមអញ្ជើញទទួលទស្សនានៅលក្ខន្តិកៈរបស់យើងជាមុនសិនសូមប្រកាសជូនលក្ខខណ្ឌសម្រាប់ហ្គេមចុងក្រោយរបស់យើងជម្រើសទី1លេងដោយមិនបាច់ភ្នាល់ដើម្បីរក្សាទឹកប្រាក់ដែលមាននៅក្នុងដៃជម្រើសទី2លេងដោយភ្នាល់យកទឹកប្រាក់គុណនឹង2ប៉ុន្តែបើចាញ់ត្រូវកាត់ទឹកប្រាក់ពាក់កណ្ដាលជម្រើសទី3លេងដោយភ្នាល់យករង្វាន់ធំប៉ុន្តែបើចាញ់ទទួលបានទឹកប្រាក់ត្រឹមតែ 1/3 នៃទឹកប្រាក់ដែលឈ្នះកាលពីវគ្គមុនតែប៉ុណ្ណោះចា៎អូខេបន្តមកឥឡូវនេះយើងសូមអញ្ជើញទទួលទស្សនាអំពីវិញ្ញាសារបស់យើងបន្តទៀតហ្គេមត្រូវគ្រាប់ប៉េងប៉ុងបេក្ខជនតម្រូវត្រង់យកគ្រាប់ប៉េងប៉ុងចូលទៅក្នុងកែវស្រាក្រហមចំនួន15កែវបេក្ខជនត្រូវបោះប៉េងប៉ុងនោះទៅលើរួចចាំត្រង់ចូលមកក្នុងកែវលក្ខខណ្ឌបេក្ខជនទាំង3ត្រូវលេងម្ដងម្នាក់ម្ដងម្នាក់បេក្ខជននីមួយនីមួយត្រូវត្រង់យកគ្រាប់ប៉េងប៉ុងឲ្យចូលទៅក្នុងកែវចំនួន5សមាជិកនីមួយនីមួយត្រូវធ្វើឲ្យបានជោគជ័យគ្រប់ចំនួនជាមុនសិនទើបអាចបន្តដោយសមាជិកបន្តបន្តបានបេក្ខជនត្រូវត្រង់យកគ្រាប់ប៉េងប៉ុងឲ្យចូលទៅក្នុងកែវស្រាក្រហមគ្រប់ចំនួននឹងតាន់ពេលនោះទើបចាត់ទុកជាអ្នកឈ្នះចា៎ឥឡូវនេះនៅក្នុងហ្គេមចុងក្រោយនេះបងឲ្យអូនធ្វើការសម្រេចចិត្តបើសិនជាយើងលេងគឺបានន័យថាបើសិនជាឈ្នះថវិកាដែលអូនមាននៅក្នុងដៃ1,500,000គុណនឹង2តែបើសិនជាចាញ់បានន័យថាចែកចេញជា2ចា៎បងចា៎បើសិនជាឈ្នះ1គុណនឹង2ការសម្រេចចិត្តរយៈពេល1នាទីតើលេងឬមិនលេងសម្រេចចិត្ត1នាទីពេលវេលានៅក្នុងការសម្រេចចិត្តរយៈពេលចំនួន1នាទីចាបើសិនជាបន្តនៃការលេងឈ្នះថវិកា1គុណនឹង2កិច្ចចំចាំចាំលេងឬមិនលេងលេងឬមិនលេងបើសិនជាលេងសូមសំលេងហោខ្លាំងខ្លាំងទាំងអស់គ្នានៅសល់31វិនាទីទៀតថាតើលេងឬមិនក៏មិនលេងជាច្រាមគេបាត់លុយច្រាមណាណាត្រឡប់ទៅផ្ទះហាទៅពងកឹតពងកឹតថាលេងយើងយកខ្ពស់ពេកតើបានអត់ឆោងទៀបបានឆោងខ្ពស់ឆោងអត់ដល់ខ្ញុំវាទៀបហ៎ស៊ីសងលើសមត្ថភាពសាក់មើលទេអានឹងបាត់ដឹងបងស្ដាយលុយ3លានបើសិនជាអត់លេងហ្នឹងមិនចង់3លានច្រើនណាស់នៅសល់2នាទីទៀតលេងឬមិនលេងសម្រាប់ចិត្តអឺអត់ទៅបាច់មកអស់ម៉ោងគិតហើយអស់ម៉ោងគិតឆ្លើយព្រាម1 2 3អត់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 តែសមត្ថចឹងយកចឹងយកលុយតែ1លានកន្លះហ្នឹងឯងយកប៉ុណ្ណឹងបានទេបងយកប៉ុណ្ណឹងបងបងចែកបាន1លានពួកខ្ញុំ1លានកន្លះបានហ្នឹងឯងគាត់ឲ្យគាត់ដឹងទៅគាត់ហួយបងបងខូចចិត្តអីទៅឆ្លើយណាអូន1គុណនឹង2បាន3លានណាបើបងវិញបងលេងនេះហ្គេមនឹងងាយនឹងមានអីបាក់មកមកដៃអូនយកទៅទៅទៅអូខេចាឥឡូវនេះទោះបីជាបងអូនមិនលេងក៏ដោយប៉ុន្តែបងអូនត្រូវតែសាកអំពីហ្គេមនេះអំពីសមត្ថភាពរបស់យើងថាតើយើងអាចធ្វើបានដែរទេណាអូខេចាសូមអញ្ជើញចាឥឡូវត្រៀមបងរាប់ជូន5 4 3 2 1ចាប់ដើមโอเค1โหดไหนอ๋อๆโอเคอ่ะบอสาตอ2ต่อទៀតយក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 តទៀតកាន់កែនឹងមកដាក់បន្តទៀតអូនចាតទៀតតទៀតចាបន្តទៀតយកអីប៉ងយកប្រក់ពេញប៉ងនឹងដាល់ហ្នឹងទៅចាអូ
តោះដាក់គ្រាប់ពេញប៉ុងបន្តទៀតនៅក្នុងដៃហ្នឹងដាក់ទៅល្អហើយល្អហើយតែជ្រើសរើសថាមិនលេងអូខេបន្តទៀតអូចិត្តអស់នេះទេបាន3ហើយអូខេហ្នឹងយ៉ាអូខេបន្តបានណាចាអូនឯងមកជួយដាក់ចុះមកអូខេ Yes ចាជួយបន្តឲ្យសន្តិជ្រើសមែនអូខេអរិដាក់នេះអស់សិនបើសិនជាវាជ្រុះចាំអូនឯងយកបន្ថែមចាដាក់មកទៀតដាក់មកទៀតអូខេអូខេបន្តតទៀតរឺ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 តឯណាចាអូខេទៀតទៀតទៀតតទៀតអូខេហុយដាក់មកទៀតដាក់មកទៀតធ្វើមិនឲ្យបានធ្វើយ៉ាងម៉េចឲ្យបានចូលចំនួនគ្រប់ចំនួន5កែវទៀតអើសោមកទៀតយេសអូខេចាអូនជួយផ្កាប់អាហ្នឹងឡើងឲ្យគាត់ផងបន្តព្រោះថានៅក្នុងការដែលយើងធ្វើគឺយើងចង់ដឹងអំពីសមត្ថភាពនៃក្រុមរបស់យើងថាតើយើងអាចធ្វើបានដែរឬទេមែនទេយេសចាអូនចិត្តអស់កែវហើយអូខេតទៀតយើងនៅសល់20វិនាទីទៀតអូខេតទៀតកំបួនអេឡូហើយដាក់ហើយដាក់6 5 4 3អូយអូយបងវាសានេះប្លែកណាស់ដាក់ពេញប៉ុងលើចឹងហើយផ្កាប់កែវអូយមើលទៅប្រហែលខ្លាំងដល់ហើយសឹងតែ 99% ធំមួយកំភ្លៀងផ្សៅវរីឥឡូវហើយវិញ្ញាសាចឹងបាទវិញ្ញាសានេះឃើញហីពេញប៉ុងលើគូកែវហើយធ្វើម៉េចកាប់ឲ្យចូលកែវធំចឹងហ៎ជួយបានគ្រប់គ្នាទេពូមាន3នាក់ណោះអូយបងមើលមុខគាត់តែថេះណាសង្ស័យតែពីពលអនុខ្សែវរីឥឡូវហើយថាឯគេអូថេះណែថេះឯមូលមូលអូខូចម៉ែចង់ទៅទីបងបងស្រីបានធ្វើបានគ្រប់ចំនួននៅក្នុងកែវហើយក៏ដូចជាបងក៏បានធ្វើគ្រប់ចំនួននៅក្នុងកែវរីឯបងប្រុសក៏បានធ្វើខុសតែមួយគ្រាប់តែប៉ុណ្ណោះមួយបងបើសិនជាអំបញ្ញមិញនេះបើសិនជាយើងតាំងស្មារតីថែមបន្តិចទៀតណាចាបងមួយគ្រាប់នេះប្រកាសជាចូលហើយបងនឹងបានទទួលថវិកាចំនួន3លានរៀលប៉ុន្តែនេះគេហៅថាការសម្រេចចិត្តរបស់យើងដែលយើងគិតថាយើងបាត់ការជឿជាក់គឺយើងត្រូវសម្រេចចិត្តយកលុយតែមួយលានក្រាស់តែមិញហ្នឹងក៏ខំប្រឹងដែរចង់ដឹងថាខ្លួនឯងតើបើខំប្រឹងអត់ទៅតើបានអត់ជោគជ័យអត់ចាទីបំផុតតែគឺទីបំផុតនៅខ្វះមួយគ្រាប់នៅខ្វះមួយគ្រាប់ប៉ុន្តែបើសិនជាយើងដោយសារមកពីយើងមានការសម្រេចចិត្តថាយើងអត់លេងយើងអត់ចង់បានលុយហ្នឹងតែបើសិនជាយើងចង់បានលុយហ្នឹងបងគិតថាអូនធ្វើបានបងអូនប្រកាសជាខំប្រឹងយូរដែរខ្ញុំគិតថាខ្ញុំភ័យជាងហ្នឹងទៀតព្រោះគាត់ធំអូគាត់ធំជាងប្រឹងជាងហ្នឹងអញ្ចឹងហើយខ្ញុំហ្នឹងទៅជាអត់ចូលវិញហ៎ចាខ្លាចចូលជាងហ្នឹងទៀតហ៎ចាអូខេឥឡូវនេះយើងរកឃើញចាក្រុមដែលបានតស៊ូនៃការប្រកួតនេះជាមួយនឹងហ្គេមរបស់យើងដល់វគ្គចុងក្រោយគឺក្រុមបងអូនបានមនីលាក់បានទទួលថវិកាសរុបពិន្ទុតាំងពីហ្គេមទី1រហូតដល់ហ្គេមចុងក្រោយគឺបានចំនួន1លាន5សែនរៀលចាអរគុណចំពោះការចូលរួមនៅក្នុងកម្មវិធី Eragold Family Challenge របស់យើងចាអរគុណបងប្អូនអរគុណបងប្អូនដែលខំលើកទឹកចិត្តហើយអរគុណដល់ក្រុមកោះហោមដែលបានតែងតែលើកទឹកចិត្តឲ្យខ្ញុំចាញ់ហើយឡើងទេអរគុណចាក្រុមសោអូយខោឲ្យយ៉ាងនេះអរគុណបងអរគុណដែលបានចូលរួមប៉ុន្តែគាត់ថាស្ដាយជំនួសថាវាក៏អត់បានធ្វើគុំស្ដាយអូអ្នកណាមិនចង់បានបងអូខេអរគុណច្រើនចាចំពោះការចូលរួមឱកាសក្រោយជួបគ្នាសាទៀតអរគុណច្រើនអរគុណដល់ចាភេសជ្ជៈអេរ៉ូបងដែរបានប្រជាកិច្ចជាមួយនេះខ្ញុំក៏ដូចជារូប៊ីនិងដេវីតចានៅក្នុងថ្ងៃនេះផងដែរជូនពរឲ្យមានអតិជនគ្រប់គ្រងកាន់តែច្រើនឡើងផងដែរក៏ដូចជាអរគុណដល់ MYTV ដែលបានផ្ដល់ជាកិត្តិយសសម្រាប់នាងខ្ញុំទាំង3នាងផងដែរអរគុណក្រុមការងារទាំងអស់ផងដែរអរគុណល្មមត្រឡប់ទៅផ្ទះវិញអ្នក50,000 50,000ចាអរគុណចាលោកលោកស្រីនាងកញ្ញាជាទីគោរពនាងជាទីមេត្រីនៅក្នុងសប្ដាហ៍នេះយើងក៏បានរកឃើញអ្នកដែលគាត់មិនបន្តនៃការប្រកួតចាគឺដោយសារបងប្អូនស្រីមិនមានការជឿជាក់លើខ្លួនឯងប៉ុន្តែទោះបីយ៉ាងណាក៏ដោយទោះគាត់មិនបានបន្តនៃការប្រកួតប៉ុន្តែគាត់ក៏បានបង្ហាញអំពីសមត្ថភាពរបស់គាត់ហើយគាត់ក៏មានពិន្ទុមានថវិកាត្រឡប់ទៅផ្ទះវិញពីកម្មវិធី Eragold Family Challenge របស់យើងផងដែរ
ចាសសង្ឃឹមថាលោកលោកស្រីនាងកញ្ញានឹងបន្តការគ្រប់គ្រងហើយនឹងចូលរួមអបអរសាទរជាមួយនឹងកម្មវិធីរបស់យើងបន្តទៀតនៅក្នុងសប្តាហ៍ក្រោយតាមពេលវេលានៅម៉ោងដដែលថាតើបេក្ខជនដែលបានចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅសប្តាហ៍ក្រោយតើអ្នកណាមួយដែលបានទទួលជ័យលាភីចាសជូនពរលោកអ្នកសបិនល្អនៅក្នុងរាត្រីនេះកុំភ្លេចរង់ចាំតាមដានទស្សនាតាមរយៈកម្មវិធី Eragold Family Challenge តាមរយៈស្ថានីយ៍ទូរទស្សន៍ MYTV សូមអរគុណសូមជម្រាបលា